លុយចែកគ្នាវិហារនៅអាដែរសាធុកដែរបានលុយឯងសាធុកឲ្យលុយហើយវិវរមហាថៃបាទអញ្ចឹងយើងត្រូវតែចេះអនុមោទនាណាញោមណាពេលដែលយើងស្លាប់ទៅហ្នឹងគឺចេតនានៃចិត្តប្រព្រឹត្តទៅជាមួយនឹងកម្មនិងវិញ្ញាណរបស់យើងជាពិសេសការដែលយើងចេះរីករាយត្រេកអរជាមួយអំពើបុណ្យជាមួយនឹងគុណធម៌សេចក្តីល្អរបស់យើងជាមួយអ្នកអ្នកដល់ទីហ្នឹងគឺល្អប្រពៃប្រសើរញោមប៉ុន្តែបុគ្គលខ្លះអត់ទេតិចឃើញយើងធ្វើបុណ្យឃើញយើងទៅសមាធិនសល់ឃើញយើងធ្វើទានបំពេញគុណធម៌ជាមួយមេត្តាបិតារបស់យើងឲ្យជាដើមខ្លះអត់សบายចិត្តជាមួយយើងឯងញោមវាទៅជាអាក់អន់សពុនចិត្តវាទៅជាដើរនិយាយដើមយើងវាទៅជាដើរនិយាយអាក្រក់ពីយើងនឹងក៏មានដែរញោមយាយណញោមយាយណមានច្រើនណាមិនសบายចិត្តរីករាយត្រេកអរជាមួយនឹងយើងទេទៅជាការគិតអកតេជាមួយនឹងយើងឯដោយអាត្មាខ្វាយនិយាយដើមមកកណោហ្នឹងបើឃើញអាត្មារៀបចំសពផ្សាយពធទៅតាមរលកធាតុអាកាសនៃពវិទ្យុហ្នឹងសត្វអាត្មានឹងចង់បានមុខមាត់ចង់បានកិត្តិយសចង់បានលាភសក្ការៈទៅគិតអីអញ្ចឹងឯញោមតែញោមគិតអញ្ចឹងដែរគិតអញ្ចឹងអីបើគិតអញ្ចឹងឈប់ទេទៅវត្តឥឡូវហ្នឹងនិយាយណាបើស្វែងរកលាភសក្ការៈឯណាញោមថ្ងៃនេះល្អថ្ងោបន្តិចចុះមហាថៃអត់ដែរថ្ងោទេបើគ្រាន់តែសັບផ្សាយពធទាំងពីរប៉ោះទាំងប្រព័ន្ធអ៊ីនធឺណិតក្នុងមួយខែបង់គេ500ដុល្លារបើបង់គេក្នុងមួយខែ500ដុល្លារញោមបើគិតជាលុយខ្មែរស្មើនឹង2លានហើយញោមគិតហើយរកពីណាបានមួយខែញោមហើយបើទេសនាមួយខែចង្កោបាន2ក្រែអីហ្នឹងទូកាបាន3ក្រែហើយក្រែខ្លះក៏បានទៅក្រែខ្លះក៏ចាញ់ពីថងយាមទៅវិញទៅហើយទៅស្វែងរកលៀបសការៈមកពីណាឥឡូវញោមគិតទាំងអស់គ្នាណាញោមណាបើថ្ងៃនេះបូជាជូនសាសនាអស់ហើយទាំងកាយទាំងចិត្តទាំងបេះដូងប៉ុន្តែបូជាឥឡូវបច្ចុប្បន្ននេះណាអនាគតមិនទាន់ដឹងទេបើដូចមហាថៃញោមមានសល់អីបំពេញគុណធម៌សក្តិល្អអត់សល់ទេអាពាតម្ដងម្ដងអបច្ច័យទៅពេនបានប៉ុណ្ណឹងទៅញោមឈឺថ្ងៃមុនឯវ៉ាន់ញោមមើលទៅដូចថ្មៃមានឯណាទៅជានិយាយដើមលោកនិយាយណោបើអញ្ចឹងបានញោមគិតពិចារណាឃើញគេចម្រើនដោយសក្តីល្អគេជួយត្រួតត្រងដល់ប្រសាសនាគេត្រួតត្រងនៅពធគេធ្ងន់នៅក្នុងពធមិនសบายចិត្តរីករាយត្រេកអរអនុមោទនានៅបនជាមួយគេបាយជាមានទឹកថៃខុសទៅវិញញោមព្រះសម្មាសម្ពុទ្ធបរមគ្រូជាអមចាននៃយើង
ហើយយើងនឹងចេះត្រេកអររីករាយជាមួយនឹងសេចក្តីល្អរបស់អ្នកដទៃនិងគុណធម៌របស់អ្នកដទៃមិនមែនឃើញគេសេចក្តីល្អបំពេញនៅសេចក្តីល្អហើយយើងមិនទៅសប្បាយចិត្តមិនទៅរីករាយធ្វើឲ្យគេដល់នៅសេចក្តីវិនាសនឹងអត់ទេណាស់ញោមយាយជន់ជាសប្បុរសជន់ជាបណ្ឌិតតែងតែលៀងដៃហើយទើបឲ្យមិនមែនជន់ជាបណ្ឌិតលៀងដៃហើយទទួលពីអ្នកដទៃទេញោមស្ដាប់តរនេះស្ដាប់តរនេះបើឆ្លើយមកសំណួរថាតើបានឲ្យចប់លើឲ្យមហាថៃសួរទៀតហ៎សួរទៀតខ្លាចចំកន្លែងមិនចេះខ្មាស់គេបើអញ្ចឹងឆ្លើយមកសំណួរឲ្យវិញអេវ៉ាំងត្មងអញ្ចឹងបណ្ឌិតតែងតែលាងដៃឲ្យស្អាតហើយធ្វើទៀនជាមួយនឹងអ្នកដទៃមិនមែនបណ្ឌិតលាងដៃឲ្យស្អាតហើយចាំទទួលទៀនពីអ្នកដទៃវិញទេជនជាសាបុរសដូចគ្នាដូចជាតួអង្គនៃព្រះសម្មាសម្ពុទ្ធបរមគ្រូជាអម្ចាស់នៃយើងការព្រះអង្គទ្រង់កំណត់ជាពពុទ្ធសាស្ត្រជាព្រះវេស្សន្តរញោមព្រះអង្គបំពេញនៅទៀនបារមីចង់បានអំពីអ្នកទទួលទានវិញទេថាអត់ទេព្រះអង្គធ្វើជាទានលះបង់ជីវិតធ្វើជាទានលះបង់ជាកូននឹងធ្វើជាទានលះបង់នាងមត្រីធ្វើជាទានឲ្យទៅដល់តាជូជូអើហើយញោមយាយញោមតាគ្រប់គ្នានឹងហ៊ានលះបង់កូនឲ្យគេដែរហ៊ានលះបង់ប្រពន្ធនឹងឲ្យគេដែរហ៊ានទេឥឡូវលះបង់យាយនឹងឲ្យអាត្មាហ៊ានទេហ៊ានទេអត់ទេណាទៅបិយលះឲ្យក៏មិនយកដែរលះឲ្យក៏មិនយកដែរបើនិយាយចន់ជាឡើងប្រអាប់និយាយទៀតណាអញ្ចឹងញោមគិតហ៎បណ្ឌិតតែងតែលៀងដៃហើយទើបឲ្យទៀនមិនមែនបណ្ឌិតលៀងដៃហើយទៅទួទៀនពីអ្នកដទៃទេហើយការធ្វើទៀនរបស់បណ្ឌិតមិនចង់ទៀមទាសំណងមកវិញទេមិនចង់បានផលប្រយោជន៍ចំពីអ្នកទទួទៀននោះមកវិញទេស្ដាប់តរនេះបើមានតែអ្នកធ្វើទៀននឹងវាមិនចំមុខបើថាអ្នកធ្វើទៀនមិនចំមុខអានឹងប្របាបន្តិចហើយណញោមយាយណោតែចង់បានសំណងតែតែចង់បានផលប្រយោជន៍ចម្ពីអ្នកទទួលទៀននឹងមកវិញប៉ុន្តែនៅក្នុងគណៈពេលនេះទាំងញោមម្ចាស់តាមបនទាំងញាតិញោមភ្ញៀវកិត្តិយសទាំងអស់គ្នាយើងកំពុងតែលាងដៃឲ្យស្អាតហើយយើងមកធ្វើបនហើយយើងមកចូលរួមក្នុងពិធីបនទេកណានុពទានបោះលោកយាយអបាសិកាចិនរាណងាយញោមយាយណោបើយើងលាងមិនទាន់ស្អាតជំរះនៃសណ្ដាននៃចិត្តរឿងសេចក្តីកំណាញ់នេះមិនទាន់ផុតអំពីចិត្តបោះញោមញោមអត់យកកញោមអត់យកលុយ12,000មកចូលបន់ជាមួយនឹងយាយរានឹងទេនឹងញោមតាណោបើប៉ុន្តែដោយសារតែយើងនឹងលាងស្អាតលាងស្អាតដោយដៃវាចានឹងចិត្តរបស់យើង
ជំរះនៅលោភៈដែលជ្រើសគល់នៃអកុសលនេះចាញ់អំពីខន្ធសណ្ឋាននៃចិត្តរបស់យើងប៉ុន្តែបើយើងចង់បានអានិសង្សច្រើនដែលការឡើងអំពីការធ្វើបុណ្យធ្វើទានលោត្រាតែយើងលះមួយទៀតគឺកលេសចាគៈដែលត្រាំនៅក្នុងសណ្ឋាននៃចិត្តរបស់យើងស្គាល់ហើយកលេសចាគៈស្គាល់ហើយណាតើបាទស្គាល់ហើយមិនចាំបាច់អត្ថាធិប្បាយទេប៉ុន្តែខ្លះមិនងាយលះផុតដែរញោមអារឿងកលេសដែលត្រាំនៅក្នុងសណ្ឋាននៃចិត្តហ្នឹងមែនទេខ្លះលើកយកបន់លុយ10,000 20,000យកមកចូលបន់មកតហូតចេញមកនៅហូតចុះនៅហូតឡើងអាហ្នឹងនោះយាយណោះខ្លះយក20,000មកចូលបន់មើលតប្របមឆ្ងាញ់ទៅវិញនិយាយដើមម្ចាស់បន់អីចឹងទៅបើសធាកៅស៊ូក៏សធាកនដែរហ្នឹងអត់បានទេញោមឯងប៉ុន្តែយើងលះផុតអស់ណាញោមណាបើអញ្ចឹងទាំងញោមម្ចាស់ដើមបន់ទាំងញាតិញោមភ្ញៀវកិត្តិយសទាំងអស់គ្នាយើងប្រកបដោយសេចក្តីល្អជាពិសេសយើងយកនៅអានិសង្ឃដែលការឡើងអំពីធម្មទាននិងតេខណានុពទានទាំង3នេះយើងម្ដងនៅក្នុងសណ្ឋាននៃចិត្តរបស់យើងគ្រប់គ្រប់គ្នាសូមអនុមោទនាចឹងប៉ុណ្ណឹងចាស់ទុកឲ្យមហាថៃបន្ថែម1ម៉ោងម្អងឯងទៀតបាទព្រោះឥឡូវតែបាន1ម៉ោងឯងញោមតែបាន1ម៉ោងហ្នឹងបាទថាទេ2ម៉ោងឯណោះឥឡូវខ្ញុំប្រគុណាសូមចូលរួមពីបញ្ហាកម្មនៃតក្ខណានុពទានកោទុជូនដល់និងឧទ្ទិសជូនមិនដល់មានត្រឹមតែប៉ុណ្ណេះលុះលើខ្វះខាតយ៉ាងណាសូមព្រះមហាថៃជួយបន្ថែមមកពេញដាក់ឲ្យកំពុងផងណាបន្ថែមមួយម៉ោងម្អងឯងទៀតសូមអនុមោទនាសាធុសាធុអយស្មាអនុខេរៈមនីអនុថែដ៏ចម្រើនចឹងព្រះអនុថែលោកបានដោះស្រាយវេជ្ជអត្ថាធិប្បាយនៅបញ្ហាកម្មទី2ដែលខ្ញុំគណនាបានសុខសាក់សួរចឹងក៏ឃើញថាបោះក្បាយសមោយិទ្ធញោមនឹងអាចស្ដាប់បាននឹងយល់អំពីអត្តន័យនៃតេខណានុពទាននៅក្នុងពេលវេលាឱកាសពេលនេះបានន័យថាគឺតេខណានុពទានដែលមាតាបិតាបានបំពេញធ្វើនឹងដើម្បីឧទ្ទិសជូនចំពោះកូននឹងដែលបានធ្វើមរណកាលទៅហើយនោះនឹងតើបានដល់ឬក៏មិនបានដល់នឹងបើបានដល់តើហេតុអីបើមិនបានដល់តើហេតុអីចឹងព្រះអនុថែបងបានអត្ថាធិប្បាយហើយនេះញាតិញោមបានស្ដាប់ហើយយល់ដឹងចូលចិត្តនៅក្នុងរូបនៃពធដែលព្រះអនុថែលោកបានវេញែកនិងពិរោះក្បោះក្បាយហោហែនិងជាច្រើនចឹងគឺបន់តេខណានុពទានដែលញោមជាម្ចាស់សម័យទានប្រធានតាមបន់បានបំពេញធ្វើក្នុងគណៈពេលនេះ
នឹងដែលព្រះអង្គរកថាថាជួនបានដល់ខ្លះជួនមិនបានដល់ខ្លះនឹងបើបានដល់គឺយើងអ្នកធ្វើនឹងប្រកបទៅដោយអង្គទាំង3នឹងមានតេកណយៈសម្បទាយៈនឹងអង្គទី1ទី2ទាយកាណังឧទ្ទិសេនៈទី3អតនោអនុមោទនេនៈចឹងគឺបើសិនជាញាតិញោមជាម្ចាស់សម័យទានប្រធានប៉ុណ្ណឹងបានបំពេញធ្វើនៅប៉ុនតេកណានុប្រទៀនហ្នឹងយើងធ្វើប្រកបទៅដោយអង្គទាំង3ហ្នឹងឯងបានន័យថាយើងអ្នកធ្វើហ្នឹងគឺទី1ធ្វើទានជាមួយនឹងប្រសង្ឃដែលជាបដិគិកៈដូចព្រះនុថាបានលើកខាងដើមអញ្ចឹងនឹងធ្វើទាននឹងជាមួយបដិគិកៈជាមួយភិក្ខុសង្ឃហ្នឹងឯងទោះបីភិក្ខុក្តីឬក៏សាមណេរក្តីក៏ដោយនឹងគឺញាតិញោមនឹងមានចិត្តជ្រះថ្លាមានចិត្តត្រេកអរហើយធ្វើទាននឹងគឺសំដៅនៅក្នុងសង្ឃហ្នឹងឯងហាតសង្កតាតកណាទៀននោះគឺធ្វើទៀននឹងសម្ដៅក្នុងសង្ឃអានឹងវាបានផលច្រើននឹងជាងសម្បាបកលិទៀនអញ្ចឹងគឺធ្វើទៀននឹងសម្ដៅចំពោះបរិគិកៈភិក្ខុសង្ឃណាទោះបីជាលោកទេសកៈផតឬក៏បបៃតាសម្បជាតកាលោកចាត់ភិក្ខុក្តីសាមណេរក្តីញាតិញោមម្ចាស់សម័យទៀននឹងនៅតែមានចិត្តជ្រះថ្លាត្រេកអរនឹងគឺបានបន់បានសង្ឃនឹងច្រើនហើយមួយទៀតក៏យើងធ្វើទៀននឹងសម្បីតែជាមួយញាតិញោមជាអ្នកមានសិលណាមានសិលឬក៏និច្ចសិលឬក៏ឧបោសថសិលក្តីនឹងឲ្យបានស្អាតបរិសុទ្ធចឹងទៅយើងធ្វើទៀននឹងក៏ជាតេកណានុប្រទៀនឧទ្ទិសជូនចំពោះពពួកញាតិនឹងបានដែរនឹងអញ្ចឹងគឺសំខាន់គឺយើងធ្វើទៀនជាមួយប្រកិកៈភិក្ខុសង្ឃឬក៏ធ្វើទៀនជាមួយអ្នកមានសិលដូចជាឧបាសកបាសិកាជាដើមហើយចំណែកទី2នោះគឺទាយកានឹងឧទ្ទិសសេនៈបានន័យថាញាតិញោមធ្វើបុណ្យតេកណានុប្រទៀនហ្នឹងគឺយើងឧទ្ទិសជូនចំពោះញាតិរបស់យើងណាមានវេតាញាតិការទាំង7សន្តានឬយឹកក្នុងសង្សារវដ្តទាំងអស់នឹងយើងធ្វើទៅឧទ្ទិសនៅក្នុងតិរកតសោតនោះយើងក៏បីឧទ្ទិសថាឯទាំងនោញាតិណាំងហោនតោសកតាហោនតយតយោអញ្ចឹងទាននេះសូមសម្រាប់ផលតដល់ញាតិទាំងឡាយរបស់ខ្ញុំណាមានឈ្មោះបាសកកបាសកាខអេជាដើមអញ្ចឹងយើងនឹកទៅនឹកចំចំឈ្មោះទៅនឹងការឧទ្ទិសហ្នឹងនឹងមិនមែនថាគេយើងធ្វើបុណ្យហើយយើងមិនបានឧទ្ទិសអាហ្នឹងក៏មិនបានដល់ពពួកញាតិដែរហើយមួយទៀតគឺញាតិរបស់យើងដែលស្លាប់ទៅហ្នឹងនឹងចាំអនុមោទនីនឹងអនុមោទនីហ្នឹងបានន័យថាអត្តនោអនុមោទនីអ្នកនោះចាំត្រេកអរអនុមោទនីនៅបុណ្យកុសលដែរនឹងញាតិសន្តានមានមេត្តាបេតាដែលបានធ្វើឧទ្ទិសឲ្យនឹងចាំអនុមោទនីទៅប្រកបដោយអង្គទាំង3ហ្នឹងបានដងហើយជួនកាលញាតិញោមធ្វើប្រកបដោយអង្គទាំង3ជួនកាលក៏អត់បានដល់ក៏មានដែរដោយហេតុអីណាជួនកាលញាតិនឹងធ្លាក់ទៅកើតក្នុងកំណើតធ្ងន់ណានឹងអាចមានកម្ម
ពីនៅក្នុងមនុស្សនឹងធ្វើនៅអំពើបាណានិបាតឬក៏ធ្វើនៅអំពើទុច្ចរិតផ្សេងផ្សេងនឹងប្រកបទៅដោយអកុសលធម៌អញ្ចឹងជួនកាលក៏ធ្លាក់ក្នុងកំណាតនរោឬក៏ក្នុងកំណាតប្រែធំធំទៅក៏យើងធ្វើឧទ្ទិសទៅក៏អត់បានដល់ក៏មានដែរអាហ្នឹងវាអាស្រ័យទៅលើបុគ្គលជាញាតិជាអ្នកធ្វើនឹងឯងហើយការធ្វើនេះសំខាន់ណាស់នឹងតែកណានុពទានហ្នឹងវាមានកិច្ច២យ៉ាងនឹងមានអចិន្នកិច្ចឧទ្ទិសកិច្ចអចិន្នកិច្ចហ្នឹងកិច្ចដែលញាតិញោមហ្នឹងបានសន្សំនៅបុណ្យនៅកុសលហ្នឹងបានប្រព្រឹត្តធ្វើអរិយកម្មមួយយប់មួយថ្ងៃនឹងបានលោកអាចារ្យដឹកនាំធ្វើកិច្ចនមស្ការសមាទានសិលស្ដាប់ប្រសងចម្រើនព្រះបរិត្តនិងស្ដាប់ពធទេសនាហើយក្នុងថ្ងៃស្អែកហ្នឹងបានវេឬក៏ប្រគេនជាគូទៅដល់ភិក្ខុសង្ឃមានវេផតតាហាប្រគេនដល់ភិក្ខុសង្ឃហ្នឹងគឺជាការសន្សំនៅបុណ្យឲ្យឈ្មោះថាអចិន្នកិច្ចកិច្ចដែលយើងសន្សំនៅបុណ្យនិតិកណានុពទាននឹងឯងហើយយើងសន្សំអស់រយៈកាលមួយយប់មួយថ្ងៃហើយមួយទៀតទី2លោកឲ្យឈ្មោះថាឧទ្ទិសកិច្ចកិច្ចដែលយើងត្រូវឧទ្ទិសយើងត្រូវនឹកនឹងឈ្មោះអ្នកស្លាប់នឹងមានមេត្តាបិតាយន្តការទាំង7សន្តានមានកូនចៅប្រុសស្រីដែលបានចែកឋានទៅកាន់លោកកមុកអីយើងក៏បីនឹកក៏បីឧទ្ទិសនៅឈ្មោះអ្នកដែលស្លាប់បាត់បង់ជីវិតទៅនឹងលោកឲ្យឈ្មោះថាឧទ្ទិសកិច្ចហើយការឧទ្ទិសនឹងលោកចែកជា2ទៀតនឹងការឧទ្ទិសនឹងចែកជា2ទៀតមានសាធារណោតិនិងអសាធារណោតិសាធារណោតិនឹងគឺឧទ្ទិសនឹងជាទូទៅនឹងសាធារណៈនឹងប្រែថាទូទៅនឹងឧទ្ទិសជាទូទៅនឹងបានន័យថាឧទ្ទិសនឹងមិនចំឈ្មោះទេនឹងមនុស្សសត្វទេវតាវាព្រមទាំងអស់គឺយើងឧទ្ទិសជាទូទៅទី2ហៅថាអសាធារណោឧទ្ទិសនឹងមិនជាទូទៅទេឧទ្ទិសនឹងចំឈ្មោះអ្នកដែលស្លាប់បាត់បង់ជីវិតតែម្ដងនឹងដូចជាញាតិញោមបានធ្វើក្នុងគណៈពេលនេះឧទ្ទិសចំឈ្មោះណាមានក្រុមគ្រួសារមានកូនចៅដែលបានចែកឋានទៅកាន់លោកកមុកនឹងយើងនឹកចំឈ្មោះនឹងលោកឲ្យឈ្មោះថាអសាធារណោទីនឹងការដែលយើងធ្វើតក្កណានុពទានការឧទ្ទិសនឹងដូចជាសំណួរញាតិញោមបានសួរអញ្ចឹងថាតាមម្ដាយឪពុកធ្វើបុណ្យនឹងធ្វើបុណ្យនឹងឲ្យកូនតើបានបុណ្យកុសលយ៉ាងណាដែរតើកូននឹងបានបុណ្យឬនៅជំពាក់គុណឪពុកម្ដាយតទៅទៀតនឹងញាតិញោមនឹងគាត់ចាំដឹងថាបើសិនជាឪពុកម្ដាយនឹងធ្វើបុណ្យនឹងធ្វើបុណ្យទៅកូននោះបានបុណ្យកុសលយ៉ាងណាដែរតើកូននឹងបានបុណ្យឬនៅជំពាក់គុណឪពុកម្ដាយតទៅទៀតនឹងនៃចំណុចត្រង់នេះញាតិញោមបានន័យថាយើងជាមេត្តាបិតាវាធ្លាប់តែកូននឹងធ្វើបុណ្យឲ្យឪពុកម្ដាយហ្នឹងធ្លាប់អ្នកបានន័យថាអ្នកសក់ខ្មៅនឹងធ្វើបុណ្យកុសលនឹងជូនអ្នកសក់សងគឺទុកដូចជាឪពុកម្ដាយនឹងឯងតែនៅក្នុងចំណុចនេះបានន័យថាមេត្តាបិតានឹងបែរជាធ្វើបុណ្យតេកណានុពទាននឹងឧទ្ទិសទៅឲ្យកូននឹងយ៉ាវិញតើបានបុណ្យឬយ៉ាងណាណាបានបុណ្យដែរទេព្រោះថាការធ្វើនេះដោយបច្ចៈខាងដើមអញ្ចឹងណាញាតិញោមនៅក្នុងសំណួរនេះបានន័យថាមេត្តាបិតាបើសិនជានៅរស់
មេត្តាបេតានោះប្រៀបបីដូចជាទីទួលណាម្ដាយឪពុកហ្នឹងណាម្ដាយឪពុកហ្នឹងប្រៀបបីដូចជាទីទួលហើយកូនហ្នឹងប្រៀបបីដូចជាទីទៀបហ្នឹងឯងបានន័យធម្មតាទឹកញាតិញោមទឹកវាហូរពីទីទួលធ្លាក់ទៅទីទៀបទីដែលមានពងរៀបអញ្ចឹងការណាដែលយើងធ្វើបុណ្យជូនឬក៏ឧទ្ទិសចំពោះកូននេះហើយបើសិនជាកូនហ្នឹងមានកម្លាំងកម្មធ្ងន់ណាកម្លាំងកម្មធ្ងន់ណាអាហ្នឹងមិនអាចបានទទួលផលទេហ្នឹងឯងដោយមិត្តវិនទុកៈកូម៉ាយត់យំមិត្តវិនទុកៈកូម៉ាណាហើយម្ដាយនឹងមានកូនតែមួយដែលជាទីស្រឡាញ់ពេញចិត្តហ្នឹងឯងជាទីស្រឡាញ់ពេញចិត្តហើយមិត្តវិនទុកៈនឹងឯងពេលហ្នឹងចង់ទៅឡើងសំពើទៅរកស៊ីជំនួយនឹងគេហើយម្ដាយនឹងស្រឡាញ់កូនណាស់ញោមធម្មតាគេថាម្ដាយគិតកូនដូចជាវាបដិញកូនគិតម្ដាយវិញដូចព្រះបែរក្រោយអញ្ចឹងគឺម្ដាយនឹងស្រឡាញ់កូនណាស់អត់ចង់ឲ្យកូននឹងឃ្លាតទៅណាឆ្ងាយទេព្រោះមានកូនតែមួយប៉ុន្តែកូនអត់ដឹងអំពីទំហំនៃទឹកចិត្តម្ដាយណាពេលនឹងម្ដាយណែនាំហាមឃាត់ក៏មិនស្ដាប់ពេលនឹងបានទៅអញ្ចឹងទៅម្ដាយនឹងខំខាត់អង្វរកូនយ៉ាងណាក៏កូននៅតែមិនស្ដាប់ក៏បានរុញទៀះតបម្ដាយដួលសន្លប់ហើយរត់រំលងម្ដាយនឹងឡើងលើសំពៅទៅហ្នឹងហើយឡើងលើសំពៅទៅណាហ្នឹងហើយបន្ទូម្ដាយដល់ពេលអញ្ចឹងយត់ញោមហើយទៅជីកទៅឃើញហ៎សំពៅនឹងទៅដល់កណ្ដាលសមុទ្រវាគឿងអំណាចនៃកម្មណាដល់ទៅពេលសំពៅនឹងគឿងពេលនឹងឯងអ្នកសំពៅធម្មតាចំនួនសម័យពុទ្ធកាលសម័យនោះឯងគេធ្វើស្លាកចាប់និងធ្វើស្លាកនឹងបើសិនជាមនុស្សកាលកណីឧត្តបាទហ្នឹងចាប់ប៉ះស្លាកហ្នឹងទៅគេទម្លាក់ចោលកណ្ដាលមហាសមុទ្រហើយនឹងដល់អញ្ចឹងសំពៅនោះវាគឿងអត់ទៅមុខសោះនឹងដល់អញ្ចឹងក៏នីសំពៅនឹងឯងធ្វើជាស្លាកយត់យំធ្វើស្លាកហ្នឹងចែកចាប់ចាប់ទៅទៅចំលើមិត្តវិន្ទកៈកូម៉ាហ្នឹងហ្នឹងចំឧត្តបាទកាលកណីគេធ្វើចាប់ម្ដងទៀតចាប់រហូតហ្នឹង3ដងទៅទៅចំអញ្ចឹងដល់អញ្ចឹងកូននីសំពៅហ្នឹងណាទម្លាក់បោះមនុស្សហ្នឹងនៅអង្កោះហ្នឹងឯទៅនៅសមុទ្រហ្នឹងទៅហើយគេទៅបាត់ទៅហើយនីមនុស្សហ្នឹងដែលតសែតហ្នឹងទៅនៅអង្កោះកោះហ្នឹងមើលទៅធម្មតាមនុស្សមាននៃអំពើបាបដល់អញ្ចឹងមើលឃើញអាកោះឧសតៈនៅរូបនៅហ្នឹងឃើញដូចជាប្រាសាទអញ្ចឹងណាឃើញអាក្រក់ទៅជាល្អហ្នឹងដូចជាប្រាសាទអញ្ចឹងទៅហ្នឹងក៏ឃើញប្រែតហ្នឹងពាក់អាកងចាក់វិលហ្នឹងហើយមានឈាមពាក់កងចាក់ហ្នឹងឃើញដូចជាមង្កត់ដូចជាមង្កត់អញ្ចឹងណាហើយឃើញអាកងចាក់ហ្នឹងវិលឈាមនឹងហូរស្រោចស្រោបទៅលើសរីរៈរាងកាយដូចជាមាននឹងគ្រឿងលម្អពណ៌ផ្លេកផ្លេកចាំងអីចឹងណានឹងដល់អញ្ចឹងឃើញល្អអញ្ចឹងទៅវាមិនបានគិតរឿងពួកនរកប្រែតហ្នឹងឯណាយត់ញោមពេលហ្នឹងក៏ទៅសុំពួកប្រែតហ្នឹងពាក់ហ្នឹងសុំពាក់ឲ្យខ្ញុំសុំពាក់ម្ដងមកល្អណាស់អ្នកឯងពាក់ប៉ុណ្ណឹងបានខ្ញុំពាក់ម្ដងមកពួកប្រែតហ្នឹងអត់ថាឯងចង់ពាក់ធ្វើអីណា
ហ្នឹងហើយកងចាក់ហ្នឹងវាបំវិលបំបែកពលាខួរក្បាលសុទ្ធតែមានកម្មមានបាបអញ្ចឹងណាគេបញ្យលនៅតែមិនអស់ចិត្តនៅតែសុំដល់តែសុំទៅពួកប្រែតហ្នឹងក៏គិតថាអីប្រហែលជាអស់កម្មហើយបែបមានអ្នកធ្វើបាបម្ដាយឪពុកដូចជារូបអញដែរហើយចឹងក៏លើកកងចាក់ហ្នឹងដាក់មកលើក្បាលមិត្តវន្តកកុមារមកគ្រាន់តែដាក់ទៅយាតញោមអាកងចាក់ហ្នឹងវិលណាវិលទម្លុះគួរក្បាលហ្នឹងឈាមហូរស្រែកយំហ្នឹងហើយមុនដងឃើញប្រែតហ្នឹងស្រែកយំចឹងស្មានថាគេស្រែកច្រៀងសប្បាយណាវាយល់ឃើញចឹងមនុស្សបាបហ្នឹងដល់ចឹងមានអីឈាមហូរក្លាក់ស្រែកយំហ្នឹងនៅក្នុងទីកន្លែងនៃឧសតៈរូបហ្នឹងទៅចឹងក្រង់តែចង់បញ្ជាក់ថាបើសិនជាកូននឹងមានកម្លាំងកម្មធូរថយណានឹងឲ្យដោយព្រះអនុខាថាមានខុបិបៈសកវណ្ណប្រាតមានបរិតេតតោអញ្ចឹងទៅណាកម្លាំងកម្មស្រាលទៅម្ដាយឪពុកធ្វើបុណ្យនឹងអានឹងបានដល់ហើយតែបើសិនជាកូននឹងមានកម្លាំងកម្មធ្ងន់ទោះបីយើងធ្វើប្រកបដោយអង្គទាំង3ក៏អត់បានដល់ដែរញោមអត់បានដល់ទេព្រោះមានកម្មធ្ងន់មិនអាចទទួលបានទេអញ្ចឹងគឺសំអាស្រ័យទៅលើកម្មផលនឹងទៀតបានលោកសំដែងថាកម្មងសត្វទេវិភាចតិហើយណបណៃតតាយៈហ្នឹងកម្មនឹងតែងចែកសត្វឲ្យថោកទៀតមិនខ្លាចធ្នោហ្នឹងហ្នឹងសំខាន់យើងធ្វើនៅពេលដែលយើងនៅជាមនុស្សហ្នឹងណាហ្នឹងកម្លាំងកម្មហ្នឹងវាមានកម្លាំងធ្ងន់ណាបានន័យថាគឺអត់មានអ្វីប្រៀបស្មើទេហើយមួយទៀតតើកូននឹងបានបន់ឬយ៉ាងណាឬក៏នៅជំពាក់គុណមេត្តាបិតាតទៅទៀតនឹងកាលណាមនុស្សនឹងកាអាស្រ័យយើងនៅរស់និងនៅរស់នឹងយើងធម្មតាជាកូននឹងគឺតែងតែមានការជំពាក់នៅគុណឧបការៈរបស់មេត្តាបិតានឹងជាងជាកូនណានឹងគឺថាយើងប៉ុន្តែយើងសងគុណគាត់អត់រួចទេញោមសងមិនរួចទេនឹងប៉ុន្តែបបាត់បង់ជីវិតនឹងទៅញាតញោមធ្វើទៅនឹងមិនមែនថាអ្នកស្លាប់នៅតែជាពាក់គុណទេបាននៅថាបើសិនជាគុណនឹងអាស្រ័យនៅក្នុងជាតិជាមនុស្សនឹងឯងនឹងហើយការដែលញាតញោមធ្វើបុណ្យនេះគឺលោកសំដៅទៅលើមេត្តាចិត្តនឹងកាលណាដែលយើងធ្វើទានជូនទៅដល់ឲ្យបានផលច្រើនចំពោះពេតបកុលជាញាតិគឺមាន3ទី1ហៅថាមេត្តាចិត្តទី2តក្កណានុបទានណងទី3សង្ខសទានណងអញ្ចឹងបានន័យថាចំណុចទី1មេត្តាចិត្តហ្នឹងគឺសំដៅចិត្តរបស់ញាតិញោមដែលជាម្ដាយហ្នឹងមានចិត្តដូតុននឹកភ្នកទៅរកពេតបកុលជាញាតិនឹងមានមេត្តាបិតាឬក៏ជាកូនប្រុសកូនស្រីដែលបានបង់ជីវិតក្តីនឹងបានន័យថាញោមដែលជាម្ដាយហ្នឹងគឺមាននៅមនោសញ្ចេតនាហ្នឹងតែធ្លាប់ជាកូនហ្នឹងធ្លាប់ជាកូនជាក្មួយជាចៅក្ដីអញ្ចឹងយើងមាននៅមនោសញ្ចេតនាធ្លាប់រួមរស់នៅជាមួយគ្នាហើយយើងមាននៅឧបនិស្ស័យហ្នឹងបានកើតជួបគ្នាហើយក៏មាននៅមេត្តាចិត្តចិត្តហ្នឹងតោតុនធ្វើបុណ្យធ្វើកុសលហ្នឹងដើម្បីឧទ្ទិសឲ្យហ្នឹងប៉ុន្តែអាត្មាបញ្ជាក់មកវិញណាបើសិនជាវិបត្តិរបស់មេត្តា4យ៉ាងណាមេត្តាហ្នឹងមានគុណវិបត្តិ4យ៉ាងហ្នឹងទី1ម្ដាយឪពុកចិញ្ចឹមកូនហ្នឹងចិញ្ចឹមកូនហើយចង់បានគុណអំពីកូននោះវិញបានន័យថាទី1ចិញ្ចឹមកូនហ្នឹងឲ្យរស់រៀនមានជីវិតហើយចង់បានគុណពីកូនវិញហ្នឹងគឺជាវិបត្តិរបស់ម្ដាយឪពុកទី1ហ្នឹងទី2
ម្ដាយឪពុកនឹងឯងចិញ្ចឹមកូនមាននៅអកតេធរណាអកតេធរ4យ៉ាងឆន្ទាកតេតោសាកតេមោហាកតេភយាកតេអាហ្នឹងក៏ជាវិបត្តិទី2របស់មាតាបិតានឹងដែរទី3ម្ដាយឪពុកនឹងឯងចិញ្ចឹមកូនគឺលាក់នៅទោសកំហុសរបស់កូននឹងជាវិបត្តិទី3របស់ម្ដាយឪពុកទី4ម្ដាយឪពុកនឹងឯងកាលណាដែលកូននឹងមានកម្មណាមានកម្មជាទម្ងន់ណាពោះវិស័យហើយម្ដាយកម្ររកម្ដាយឪពុកណាចិត្តជាអបេខាគិតថានេះជាកម្មរបស់កូនហ្នឹងណាឥឡូវអាត្មាលើក4ចំណុចហ្នឹងវិញណាតាមពិតពេលវេលាវាកង់ចង់ជ្រុលហ្នឹងញោមហ្នឹងទី1ចំបានថាចំណុចខ្វះខាត4យ៉ាងរបស់ម្ដាយឪពុកទី1ម្ដាយឪពុកហ្នឹងចិញ្ចឹមកូនហ្នឹងគឺចង់បានគុណអំពីកូនចង់បានប្រយោជន៍ពីកូនណាឥឡូវឧទាហរណ៍ថាយើងចិញ្ចឹមជ្រូកចិញ្ចឹមជ្រូកធម្មតាយើងឲ្យចំណីសត្វជ្រូកណាហ្នឹងអាសួរថាយើងចិញ្ចឹមជ្រូកហ្នឹងតើចង់បានអីពីជ្រូកហ្នឹងណាគឺចង់បានសាច់ណាញោមហ្នឹងអាចង់បានសាច់អំពីសាច់ជ្រូកហ្នឹងគឺយកទៅលក់ទៅដោះជួយចិញ្ចឹមជីវិតតែបើសិនជាយើងចិញ្ចឹមកូនហើយចង់បានគុណអំពីកូនអានឹងលោកសម្ដែងថាជាចំណុចខ្វះខាតបានន័យថាដូចជាចិញ្ចឹមសត្វអញ្ចឹងបើយើងចិញ្ចឹមកូនទោះបីកូននឹងវាដឹងក្តីកូននឹងវាមិនដឹងក្តីអានឹងវាជាកម្មណាយើងគិតថាជាកម្មហ្នឹងហើយជួនកាលកូនខ្លះក៏ដឹងកូនខ្លះក៏មិនដឹងប៉ុន្តែបើកូននឹងវាអត់ដឹងគុណម្ដាយឪពុកអានឹងលោកហៅថាអវੰសរោព្យាបាទោក្បាលចុះក្រោមជើងឡើងលើណាលោកខាន់អ្នកដែលមិនដឹងគុណមិនតបគុណដោយដុំថ្មធ្ងន់ធ្លាក់ក្នុងទន្លេមិនដែលដាច់លើទឹកបានទេទេវតាតែជេផ្ដំទាជនិតឯអ្នកដឹងគុណហើយធ្វើគុណតបតែតែប្រកបមិនដែលលងលិចទោះបីតក្រខ្សត់ខ្សោយដូចម្ដេចទេវតាមិនភ្លេចជួយថែរក្សាអញ្ចឹងបានន័យថាអ្នកដែលអត់ដឹងគុណម្ដាយអាហ្នឹងវាប្រៀបដូចដុំថ្មអញ្ចឹងណាដុំថ្មវាមិនដែលដាច់លើទឹកទេវាតែតែលិចទឹកបាទនៃទឹកទន្លេទឹកសមុទ្រហើយញោមហ្នឹងអញ្ចឹងកូនក៏អញ្ចឹងដែរអត់មានអ្នកណាទៅស្រោចស្រង់បានទេប៉ុន្តែត្រង់ថាឲ្យម្ដាយនឹងទៅទាសងគុណដឹងគុណនោះវាជាចំណុចខ្វះខាតហ្នឹងមានញោមមួយនៅកំពង់ឆ្នាំងបងហ្នឹងវាបងហ្នឹងតេសួរតេសួរថាលបងឥឡូវម៉ែហ្នឹងគាត់ខឹងខ្ញុំខឹងខ្ញុំអាត្មាសួរតែខឹងរឿងអីគាត់ខឹងថាអញខំចាំតាំងពីតូចរហូតដល់ធំហើយអត់មានដឹងគុណអញទេណាហើយខ្ញុំនឹងយកសំឡបាយទៅជូនគាត់គាត់អត់ហូបគាត់ចាស់ចោលជីវ្អូនឯងកុំគិតអញ្ចឹងណាចិត្តទៅជូនទៅបីគាត់ហូបមិនហូបក្តីចិត្តទៅជូនអត់ទេខ្ញុំជូនរហូតប៉ុន្តែគាត់យកទៅចាស់ទៅចោលគាត់ខឹងខ្ញុំតែខ្ញុំនឹងអត់ដឹងគុណអញខំចាំតាំងពីតូចក្រូចឆ្មាហ្នឹងហើយត្រង់ហ្នឹងអាត្មាហៅថាចំណុចខ្វះខាតហ្នឹងចិញ្ចឹមកូនហ្នឹងចង់ឲ្យកូនសងគុណវិញយើងមិនបាច់ចង់ឲ្យសងទៅញោមទោះបីដឹងមិនដឹងគឺជាកម្មរបស់កូនហ្នឹងហើយនឹងកាលណាដែលកូនហ្នឹងអត់ដឹងគុណម្ដាយទោះលើកូនរបស់ញោមហ្នឹងមានកូនតទៅទៀតកូនហ្នឹងក៏វាដឹងគុណតគ្នាដែរវាតាមគ្នាអញ្ចឹងហ្នឹងកម្មហ្នឹងអញ្ចឹងបានថាហើយម្ដាយហ្នឹងក៏អញ្ចឹងដែរម្ដាយហ្នឹងក៏អញ្ចឹងដែរហ្នឹងហើយដែលហៅថា
ទី2នោះចិញ្ចឹមកូនដោយមានអកតេធរហ្នឹងហើយបានតែស្រឡាញ់កូនអត់ស្មើណាហ្នឹងហើយស្រឡាញ់កូនអត់ស្មើបានតែស្រឡាញ់កូនមួយស្អប់កូនមួយអញ្ចឹងទៅជួនកាលក៏ស្រឡាញ់នេះជាងស្អប់នោះអញ្ចឹងទៅអញ្ចឹងបានន័យថាប្រកបទៅដោយអកតេធរ4យ៉ាងអកតេហ្នឹងប្រែថាលំអៀងណាលំអៀងទី1ឆន្ទាកតេលំអៀងព្រោះស្រឡាញ់ទី2កតោសាកតេលំអៀងព្រោះស្អប់ហ៎ភយាកតេលំអៀងព្រោះភ័យមោហាកតេលំអៀងព្រោះខ្លាចឲ្យជាដើមណាព្រោះអញ្ចឹងលំអៀងព្រោះស្រឡាញ់ព្រោះស្អប់ព្រោះភ័យហ្នឹងហើយអញ្ចឹងគឺថាការលំអៀងនេះញាតិញោមព្រោះកូនដែលកើតមកនៅក្នុងដំបូលតែមួយហ្នឹងហើយជាទីស្រឡាញ់ពេញចិត្តនឹងគឺថាយើងធម្មតាមេត្តាបិតានឹងគឺថាគ្រប់គ្រងកូននឹងឲ្យស្មើនឹងប៉ុន្តែមេត្តាបិតាខ្លះក៏គាត់ស្រឡាញ់ខាងជូនការកូននឹងវាល្មមជាងគេទៅក៏គាត់អាណិតជាងគេគ្នាមិនចេះអសរគ្នាមិនសូវចេះយល់ដឹងអីម្ដាយក៏ស្រឡាញ់ទៅហ្នឹងក៏អាណិតជាងគេអញ្ចឹងទៅអញ្ចឹងបានថាកូនចិត្តបានបាយកូនឆ្ងាយបានបន់ជូនការកូននៅចិត្តជាមួយអញ្ចឹងទៅម្ដាយឪពុកនឹងក៏អើសំឡោព្រឹកល្ងាចជួបប្អូនមកចិត្តមិនសប្បាយចិត្តមិនឆ្ងាញ់អញ្ចឹងណាដល់កូននឹងមកពីឆ្ងាយម្ដងអញ្ចឹងទៅម្ដាយឪពុកនឹងស្រឡាញ់ដល់ហើយពេញចិត្តណាខ្ញុំបានកាលស្លៀកនេះកូនខ្ញុំវាមកវាពេញទិញឲ្យហើយមួយឆ្នាំមកម្ដងពីរដងឲ្យកូននៅជាមួយព្រឹកល្ងាចបាយទឹកអីមិនសូវនឹកឃើញអញ្ចឹងបានគេថាកូនចិត្តបានបាយកូនឆ្ងាយបានបន់ណាកូនចិត្តបានបាយនឹងបាយព្រឹកល្ងាចណាញោមដល់ឲ្យកូនឆ្ងាយយូរមកម្ដងអញ្ចឹងទៅអូតសារគេរហូតណាកូនខ្ញុំមកទិញនំប៉ាំងណាមានកៅអៅនឹងទិញជូនហើយកូននៅចិត្តណាញោមនៅព្រឹកល្ងាចទូបីជូបងនឹងមានចំកបតោខ្លះកំហុសខ្លះអីយ៉ាងណាក៏នៅជាមួយយើងនឹងមើលការរកជ្រៅជាងដែរនឹងអញ្ចឹងគឺថាស្រឡាញ់ទូបីកូនចិត្តក៏ដោយកូនឆ្ងាយក៏ដោយយាទញោមនឹងស្រឡាញ់នឹងឲ្យបកព្រមទៅកុំឲ្យកូននឹងវាមានវបដិសរីពូមេតាបេតានឹងគឺថាទុកដូចជាចិញ្ចិញអញ្ចឹងណាចិញ្ចិញស្លឹងអញ្ចឹងនឹងប៉ុន្តែកូនខ្លះក៏វាមិនសូវដឹងដែរធ្វើមិនខ្ចជួនកាលមិនសូវដឹងម៉ែឪម៉ែឪនឹងក៏មិនសូវខ្វល់អញ្ចឹងដែរទៅវាមានតាមអញ្ចឹងណាអានឹងវាមានអញ្ចឹងដែរញោមវាតគ្នាដែរណាវាមិនទៀងទេអានឹងហើយមួយទៀតគឺកាលណាដែលកូននឹងមានកម្មធ្ងន់ហួសវិស័យហ្នឹងកម្មធ្ងន់ហួសវិស័យដល់អញ្ចឹងទៅម្ដាយនឹងឪពុកនឹងឯងកម្រគិតថានេះជាកម្មរបស់កូនណាព្រោះទៀតថាកូននឹងវាមានកម្មធ្ងន់កូននឹងសម្លាប់ខ្លួនកូននឹងលងទឹកកូននឹងបើគ្រោះថ្នាក់ចរាចរណ៍ស្លាប់ចឹងទៅម្ដាយឪពុកនឹងកម្រគិតថានេះជាកម្មរបស់កូនណាម្ដាយឪពុកនឹងឯងពិបាកចិត្តគិតខ្វាយខ្វល់បាយមិននឹកទឹកមិនស្រេកណាហ្នឹងដោយសារឯងដោយសារម្ដាយឪពុកនឹងមិនបានគិតពិចារណាថានេះជាកម្មរបស់កូនអញ្ចឹងបានលោកថានឹងគឺជាវិបត្តិមួយដែរព្រោះថាមនុស្សយើងវាមានកម្មមានឧបនិស្ស័យផ្សេងគ្នានឹងការសន្សំនៅទាននោះឧបនិស្ស័យសីលឧបនិស្ស័យភាវនុឧបនិស្ស័យអញ្ចឹងដូចជាក្នុងពេលឱកាសនេះដោយយោមបានធ្វើបុណ្យកុសលនេះជូនចំពោះកូននឹងណាអត់មានថាធ្វើទៅនឹងកូនវាជាពាក់ទៀតទេអត់ទេបានន័យថាបើកូននឹងធ្វើទោសកំហុសដាក់ម្ដាយឪពុកកាលនៅរស់អានឹងកម្មវាទាញទៅកន្លែងដូចផ្កាបច្ចៈមួយមិត្តវន្តកកុមារអញ្ចឹងទៅប៉ុន្តែត្រង់តែគ្នាស្លាប់ហើយយើងធ្វើបុណ្យដល់ឲ្យនេះអត់មានទៅជាពាក់តត
ៀតអីទេព្រោះនេះគឺជាទឹកចិត្តរបស់ម្ដាយនឹងឯទឹកចិត្តរបស់ឪពុកម្ដាយនឹងប្រៀបបីដូចជាទីទួលនឹងឯកូននឹងប្រៀបបីដូចជាទីទំនៀបធម្មតាទឹកវាហូរពីទីទួលធ្លាក់ទៅទីទៀបហើយញាតិញោមនឹងគឺថាការដែលយើងធ្វើនឹងគឺប្រកបដោយមេត្តាចិត្តចិត្តនឹងវាទោទុននឹកភ្នកតរោពេលដល់បកគោជាញាតិមានកូនប្រុសជាដើមនឹងឯងអញ្ចឹងមើលទៅព្រះធម៌ទេសនាដែលសំដែងមកប៉ុណ្ណេះនឹងមានការលើលួសខ្វះខាតយ៉ាងណានឹងដោយការបរិយាយជាដូចជាព្រះអនុថាព្រះវិថ្មៃនេះមានការលើលួសក៏សុំខន្តីអភ័យទោសជាស្រ័យពីសំណាក់ញាតិញោមនឹងជាពុទ្ធបរិស័ទនឹងការសម្ដែងនឹងគ្មានចេតនាដើម្បីពោលមកបង្កាច់ពុទ្ធតិការរបស់ព្រះសម្មាសម្ពុទ្ធនោះទេនឹងជួនកាលក៏មានការឃ្លៀងឃ្លាតលើលួសអីខ្វះចំណុចខ្វះខាតអីខ្លះខ្លះចឹងដែរចឹងបទធម៌ទេសនាដែលបានសម្ដែងមកប៉ុណ្ណេះក៏សំល្មមតាមការវេលានឹងបញ្ចប់ប៉ុន្តែមុនបញ្ចប់ក៏សូមប្រម៉ែប្រមោកងបញ្ញារីស័យដែលកើតពីធម្មទានមិសទានក្នុងរយៈកាលនេះឧទ្ទិសជូនចំពោះបុព្វការីជនមេត្តាបេតាយុត្តិការរបស់ញោមជាពិសេសមានកូនប្រុសដែលបានធ្វើមរណកាលទៅកាន់លោកមុខក៏សូមអញ្ជើញប្រទេសស្ថានក្នុងមហារោងបុណ្យទទួលនៅបុណ្យកុសលពីញាតិញោមហើយនឹងងារក្រោយឲ្យពរសពសាធុការទៅដល់ញាតិញោមដែលជាអ្នកមានគុណមានមេត្តាបេតាប្រកបយុត្តិការទាំង7ស្ថានឬក៏ញាតិញោមពុទ្ធបរិស័ទដែលបានចូលរួមនៅក្នុងបុណ្យកុសលនេះសូមឲ្យបាននៅបុណ្យនៅកុសលគ្រប់គ្នាកំបីគ្នាដែរជាប្រការរបតីឡើយសូមឲ្យបានជួបនៅប្រទេសនៅពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈបលៈនិងសម្បត្តិ3សម្បត្តិមនុស្សសបោសบายសម្បត្តិទេវតាល្អឆាតឆាយសម្បត្តិព្រះនិព្វានអស់ទុក្ខអភ័យយ៉ាងអច្ឆតังតังគិបមេវសមចតោបញ្ញត្តិញោមប្រាថ្នាពរណាសម្បត្តិណាសូមឲ្យបានសម្រេចដោយសេចក្តីបំណងពងប្រាថ្នាសូមអនុមោទនីអាយ៉ាងសង្ខេបេនសម្មតាធម៌ទេសនាសន្មតចប់អសង្ខេបបែបខ្លីប៉ុណ្ណេះឯងអេវ៉ាំងគុណសងវន្តីព្រះគុណថ្លៃLia Tông
សូមអនអន់ទៅព្រះគុណណាវាយោបកផាត់បនសាត់ពពកចន្ទ្រាយាមកបំភ្លឺផែនដីសនសានក៏ធ្លាក់ក្នុងពេលរាត្រីឈើលាស់ត្រួយថ្មីជំរុះស្លឹកចាស់ជំនោត្រជាក់ធ្លាក់ពេលចិត្តភ្លឺលងលក់មិនលឺមន់រងាវដាស់ក្មេងកាន់តែធំខ្ញុំកាន់តែចាស់ទីរក់កាត់ផ្លាស់ចាស់ស្លាប់ពេញដីសប្បាយនឹងវ័យក្មេងខ្ចីសោភីផ្លេចគិតចូលរាយកជាចំណៃនឹងមានថ្ងៃមួយស្លាប់ចាប់ភពថ្មីបាបក្តីបុណ្យក្តីកម្មអ្នកចាត់ចែងពីតូចដល់ធំងុំដោយកង្វល់ក្នុងចិត្តអត់ខ្យល់ភ្លើងឆេះអត់ផ្សែងថាកូននៅតូចលំបាកខ្លួនឯងដល់ធំស្វះស្វែងជួយឯងវិញបានសេចក្តីសង្ឃឹមបានត្រឹមខកចិត្តកូនខ្ញុំធំពិតធំអត់កោះត្រើយធំលុបម៉ែឪកប់បាត់អស់ហើយអោម្ចាស់ថ្លៃអើយធំហួសពឹងបានកូនតូចព្រួយតូចកូនធំព្រួយធំកូនពេញក្រមុំព្រួយនឹងថែប្រាណឯកូនកំឡោះសោះតែនឹងខានចូលផ្ទះថ្មម៉ានបានរឿងតែម្ដងក្រមុំលលេងជាមួយកំឡោះជ្រុលខូចខ្លួនអស់អ្នកណាចំឡងខុសទាំងមេបាប្រហាកលផងខុសធ្ងន់កន្លងព្រោះលំគំនិតសប្បាយនឹងស្រាសង្ហានឹងស្រី
ឆ្លងរោគអប្រិយអស់នៃជីវិតមនុស្សមានដំឡៃហេតុអ្វីមិនគិតបន្ថោកជីវិតដូចជាលបែងលេងចង់ដំកើងប្រាណឲ្យបានខ្ពង់ខ្ពស់តែត្រូវអាប់យុះព្រោះតែតោះតែងរឿងរីករាលធំរឹតតែវង្វេងស្លាប់ដល់គេឯងព្រោះសំដីខ្លោចសំដីហួសប្រាជ្ញអាចបណ្ដាលភ័យសំដីអត់នៃតម្លៃធ្លាក់ចុះសំដីរូរៀលបណ្ដាលកំហុសប្រាជ្ញអត់សន្តោសគ្រោះព្រោះសំដីទំនាស់បែកបាក់ធ្លាក់ដល់អន្តរាយខំសាងពីនាយខូចគ្មានសល់អ្វីខោឈ្មោះម្ដងហើយពុំងាយកែថ្មីគ្រប់អ្នកដើរក្តីគ្មានអ្នកណាល្អរស់នៅទៅមកអត់ស្គាល់ទីតាំងវែកនៅនឹងឆ្នាំងអត់ស្គាល់សំឡឆ្កែដេកលើស្រូវអត់ស្គាល់អង្គររស់នឹងព្រះធម៌នៅតែតោះគ្នាសត្វហើរតាមខ្យល់អត់ស្គាល់វេហាត្រីក្នុងទលសាអត់ស្គាល់គង្គាជន់លេនរុកដីអត់ស្គាល់បោសធារស់រងវេទនាមិនស្គាល់ក្តីទុក្ខវាវត្តសង្សារមិនអាចរៀបរាប់សត្វសឹងតែធ្លាប់ជាម្ដាយឪពុកឥឡូវលែងស្គាល់ចិត្តក្តៅគគុកប្រឆាំងទល់មុខបុករុកសាសនាខំយកឈ្នះចាញ់អត់លើកលែងសំបីឈាមឯងក៏អត់មេត្តាសក់ចិត្តអាសាច់ទៅជូនសត្វខ្លាឲ្យតែអាត្មាបានឈ្នះមួយគ្រាយកឈ្នះចាញ់គ្នាបានប្រយោជន៍អ្វីឈ្នះអ្នកដតីនាំពៀវេរាបើឈ្នះខ្លួនឯងនោះទើបល្អជាសុខគ្រប់វេលាជីវិតអប្រិយសន្សំកុសលបានផលបុណ្យស័ក្តិសន្សំមាសប្រាក់បានឋានៈសេដ្ឋីសន្សំចរុបបានទុកព្រួយភ័យស្លាប់ទៅអវិជ័យព្រោះសន្សំខុសសោតធម៌មេត្តាលោកកុំបីភ្លេចតាមជាប់ជានិច្ចនឹងជន់ស្រីប្រុសសុំឲ្យទោសៈដាក់ខ្លួនទៀតចោះកំនាំកំហោះដល់ជន់គ្រប់គ្នាធ្វើកោថ្លង់ខ្លះច្បាស់ជាប្រប័យពោលច្រើនអត់ន័យនាំគេនិន្ទាត្រជាលឺច្បាស់អត់ខ្វះមួយឃ្លាហេតុហួពន់នីធ្វើថ្លង់សិនទៅមាត់អ្នកដតីពុំអាចនឹងខត់ត្រូវមានអំណត់សតិតាំងនៅសំឡេងយើងល្អរឿងហួសជំរឹងធ្វើក៏សិនទៅកុំអានឬមាត់សុំធေါ်អំណត់ពតធေါ်អំណាចពតធေါ်កោងកាចធေါ်ល្វីងជូចាត់ធေါ်ចាក់រុកគ្នាក្នុងសង្សារវត្តសុបធေါ်អំណត់ហុំពតឲ្យចិត្ត
សូមដួងចន្ទ្រាជួយជាបញ្ញាសូមដួងតារាជួយជាគំនិតសូមដងគិរីជួយបាំងឲ្យចិត្តឲ្យអំណត់ពិតផុតពីអន្តរាយសូមព្រះវាយូជួយជាកម្លាំងចិត្តសូមព្រះអាទិត្យជួយកម្លាំងកាយសូមព្រះអគីជួយពីចំងាយសត្រូវឲ្យខ្លាយជាកងការពារសូមព្រះធរណីជួយរៀបចាត់ចែងសូមព្រះសោសែងបំភ្លឺគ្រប់គ្នាសូមឲ្យធម្មជាតិជាញាតនឹងគ្នាសូមព្រះគង្គាជួយគ្រប់ទិសទីអោខ្មោចក្នុងក្រៅខ្លោបខ្លាចព្រះគុណសូមព្រះភិរុនជួយប្រសិទ្ធីអោយធัวកោងកាចកប់ក្នុងធរណីអោមគ្គប្រសិទ្ធីវិសុអាសូមអនុមោទនាកំណាបទីរុនសត្វត្រីជីវិតសត្វលោកស្វែងរកក្តីសុខតែងតែជួបទុក្ខគ្រប់រូបទាំងអស់ឯទុក្ខសត្វត្រីច្រើនជាងបុរសបើប្តីមិនស្មោះព្រោះលំបាកក្រៃការងារសត្វត្រីគ្មានអ្វីធ្ងន់ទេតែគ្មានទំនេរទេក្នុងមួយថ្ងៃបោជូតសំអាតបោគក់ញប់ដៃដាំស្លកែឆ្នៃសម្រាប់គ្រួសារការងារច្រើនពិតស្រីអត់សំណាងព្រោះអត់ផោះតាំងផលនៃកិច្ចការលាងចានដោះឆ្នាំងអត់មានខ្លឹមសារធ្វើម្ហូបអាហារហូបអស់គ្មានសល់ជាតិជាស្ត្រីមានភ័យច្រើនយ៉ាងបើមានសំណាងអាចធូរកង្វល់ពេលជួបវិបត្តិបនសັດតាមខ្ចលពេលមានកង្វល់គិតតាមធម្មដងការនៅផ្ទះស្លឹកដំបូលធ្លុះធ្លាយគិតថាមិនងាយរកប្តីដូចបងបាំងភ្លៀងឲ្យអូនបីកូនត្រកងភ្លៀងយប់ម្ដងម្ដងបងអត់និន្ទ្រាការនៅនឿយហត់កំសត់ក្រីក្រមានចិត្តស្មោះសរដល់គ្នានឹងគ្នាក្រោយពេលរកបានមានទ្រព្យធូរធារបែភ្លេចភរិយាទៅមានស្រីថ្មីមាសប្រាក់សម្បូរផ្លាស់ប្ដូរប្រពន្ធនេះជាទីរុនរបស់ស្ត្រីកូនឈឺយប់ស្ងាត់បាត់ស្រមកប្ដី
ធ្វើឲ្យទ្រង់ស្រីចំបែងពេកក្រៃតែទោះយ៉ាងណាស្រីអត់ត្អូញត្អែខំរក្សាស្នេហ៍ថែគុណតម្លៃព្រោះបានគិតថាប្តីជាម្ចាស់ថ្លៃទីពឹងអាស្រ័យរបស់គ្រួសារការងាររកប្រាក់ជាការលំបាកស្រីខំអត់ស្រាក់ដោះស្រាយបញ្ហាធ្វើដោយអត់ធន់រីករាយចិន្តាដោយស្រីគិតថាប្តីខ្លួនស្ម័គ្រស្មោះពុំដែលរំលឹកគុណខ្លួនឯងឡើយខំប៉ុននឹងហើយនៅតែចន្លោះស្វាមីពុំយល់ចិត្តប្រពន្ធសោះលួចលាក់លេះឡោះរួមរាក់អ្នកផ្សេងគ្មានអ្វីទុកធ្ងន់ជាងបាត់ស្វាមីប្តីមានគូថ្មីឈឺចាប់ក្រៃលែងទ្រាំពុំហ៊ានស្ដីព្រោះខ្លាចទាស់តែងកំព្រាដល់ក្មេងពងវែងបែកគ្នាទុកប៉ុណ្្នឹងហើយនៅក្រាន់បើទេទុកធ្ងន់ច្រើនធ្វេហើយសែនក្រំក្រៀបាត់ប្តីនៅក្រាន់ព្រោះខ្លួននៅជាទុកហួសពណ៌នាគឺប្តីឆ្លងអេបកាលពេលដំបូងលើគេផ្សព្វផ្សាយរឿងរោគទាំងឡាយដោយក្រុមគ្រូពេទ្យថាជំងឺឆ្លងមានច្រើនប្រភេទតែបើឆ្លងអេតពេទ្យជួយពុំបានចង់ដាស់ទឿនដែរតែខ្លួនជាស្រីចង់រំលឹកប្តីក្រែងហួសប្រមាណចង់ប្រាប់ប្តីថាបើទ្រាំពុំបានប្រើស្រោមកំខានកំប្រហេះឡើយចំណូលលែងមានពៀនត្រូវចំណាយប្រាក់ក៏អស់ចាយប្តីឈឺអត់ស្បើយចង់ចេញទៅរកទៅពុំរួចឡើយរោគប្តីអត់ស្បើយត្រូវថែយប់ថ្ងៃក្រោយពេលប្តីស្លាប់កូនក៏ចាប់ឈឺចេញមុខជំងឺរោគរាករ៉ាំរ៉ៃប្តីស្លាប់កូនស្លាប់ប្រាក់អស់ពីដៃរោគរាករ៉ាំរ៉ៃឆ្លងដល់ខ្លួនទៀតចិត្តមួយគិតកូនដែលនៅក្មេងវ័យខ្វះទាំងចំណីទ្រង់សែនចង់អៀតឯម្ដាយក៏ចាស់ខ្វះទាំងមិត្តញាតិខ្លួនឯងឈឺទៀតមានអ្វីពឹងបានខ្ញុំសូមប្រកាសផ្ដែផ្ដាំទុកថាកើតអេតនេះណាត្រូវការញាតិជាចង់ជួបអ្នកដែលរាប់អានរយៈព្រោះដឹងខ្លួនជាពិតជាមរណាអ្នកកើតរោគអេតត្រូវការដោយពិតការលើកទឹកចិត្តដោយក្តីមេត្តាអំពីញាតិមិត្តនិងក្រុមគ្រួសារចង់ជួបចរចាទាំងក្មេងទាំងចាស់ញាតិមិត្តជាច្រើនគេតែងគិតថារោគអេតនេះណាគួរស្អប់ខ្ពើមណាស់
ទីរុនសត្រីទុកយ៉ាងណាខ្លះគ្រួសារវិនាសស្លាប់ដោយរោគអេដស៍